រេតៃតេយថាវេរិវាបរាបរិបរន្តសង្ករាំតណ្ណាបតានាឧបកាបតអេចតាបាចតាបមាកាបមេវសមេតតសាបេបរន្តសង្កបាចន្តោបានរតាយកាមនិជ ខងហ្នឹងណែcôយើង เตตยาวิวาจันตตาปรโกวินาศตุเมเตปวัตวันตรายยาสไคเตเกยธาปวะปะเวตนะไสลังจัตตารธรรมเมวาตันเตอายุวันนาสขังจะแรงส้มพลในจันได้จราตราក្នុងបរតនត្រៃโนផលនេះចូលជាផលសម្រាប់ចូលជាផលជាផលសម្រាប់សារប្រដោយសេចក្តីជ្រះថ្លាមកកៃលែងអំពីសំណាក់បញ្ញាវិការដើមបុត្រទាំងអស់គឺមានរាយនាមដូចជាលោកស្រីហ៊ុនចម្រើនសម្បត្តិនិងលោកមមបរងព្រមទាំងបុត្រលោកស្រីហ៊ុនពេញបរមីនិងស្វាមីព្រមទាំងបុត្រលោកស្រីហ៊ុន ស្រីក្រងរៀ លីមានលៀប ស្រីក្រង ព្រមទាំងបុត្រនិងលោកស្រីវ៉ែនពិសីនិងស្វាមីព្រមទាំងបុត្រនិងលោកប្រាក់វណ្ហានិងភរិយាព្រមទាំងបុត្រលោកបានមូលបន្តិគ្នាជាឯកខណ្ឌព្រួយផ្ដើមធ្វើជាបុណ្យតកិណានុបទាននិងបុណ្យបច្ច័យ4ដើម្បីឧទ្ទិសចំណែកកុសលជូនដល់បុព្វការីជនមានបដាបេតាដូចជាជូនដល់ កំដុំយនខណ្ឌឧបាសកហ៊ុនប៉ាតឧបាសិកាលីហៀងនិងលោកយាយហ៊ុនចម្រើននួនស្រីលោកតាហ៊ុនមានរស្មីលោកយាយហ៊ុនច័ន្ទតារានិងលោកហ៊ុនមានរាសីហៅព្រីងព្រមទាំងយេតិកាទាំង7សម្ដានដែលលោកបានបែកកាយលំលេខណ្ឌដល់កាន់ព្រះលោកខាងមុខ យូរយារហើយក្តីឬក៏ទៅតែនៅថ្មីថ្មីនេះក្តីដោយថ្ងៃនេះកូនចៅប្រុសស្រីទាំងអស់ដោយលោកមានសេចក្តីជ្រះថ្លាដល់កៃលែងហើយលោកនឹកឃើញនៅគុណឧបការៈគុណយ៉ាងជ្រាលជ្រៅចំពោះបំរុងយនខណ្ឌដែលលោកកាលដែលលោកនៅរស់ដូច្នេះហើយលោកក៏បានមានសទ្ធាជ្រះថ្លាព្រួយផ្ដើមធ្វើជាបុណ្យតចនានុបទានបច្ច័យ4នេះដើម្បីឧទ្ទិសជូនទៅដល់បំរុងយនខណ្ឌរបស់បុព្វការីជនទាំងអស់នោះ ក្រៃលោដំដងយនខណ្ឌរបស់បពការីជនទាំងអស់នោះរត់សតិណាមួយទៅកាន់នៃទីទុកទីទាពំរៀបស្មើស្រីណាសូមឲ្យផល្លាអានិសង្សនៃបុណ្យដែលកូនចៅប្រុសស្រីទាំងអស់គ្នាប្រពធ្វើនាពលាឱកាសនេះសូមជួយយឹតយោងសំណោងដំដងយនខណ្ឌរបស់បពការីជនទាំងអស់នោះឲ្យលោកបានឡើងកាន់ទីដ៏ពងពោះទៅបើបានឡើងកាន់ទីដ៏ពងពោះរួចហើយក៏សូមបាយក្រោយឲ្យពរសពសាទុកាមកដល់កូនចៅប្រុសស្រីដែលជាអិសរាធិបតីសម័យដើមទៀនប្រធានដើមបុណ្យទាំងអស់គ្នានេះសូមឲ្យជួបប្រទះតែសេចក្តីសុខនិងសេចក្តីចម្រើនទៅចិត្តជុំខំកើនជាលំដាប់ចាប់តាំងពីពេលនេះរៀងរៀបរហូតតរៀងទៅកុំបីឃ្លៀងជាតិឡើយសូមអនុមោទនា 20000 ខ្ញុំមកករណាសូមដល់នៅគុណព្រះពុទ្ធព្រះធម៌និងព្រះអរិយសង្ឃជាទីពឹងទីរលឹកខ្ញុំមកករណាសូមក្រាបនមស្ការបូជាព្រះគុណនៃអង្គព្រះសម្មាសម្ពុទ្ធព្រះអង្គពេញពោទៅដោយព្រះមេត្តាករុណារកប្រមាណមិនបានព្រះអង្គទ្រង់លះបង់គ្រប់យ៉ាងក្នុងការសន្សំបារមីដើម្បីបានត្រាស់ដឹងហើយព្រះអង្គប្រកាសធម៌នាំវិន័យសព្ទចេញចាអំពីវត្តៈខ្ញុំមកករណាសូមក្រាបនមស្ការបូជាព្រះពុទ្ធចេតិយដោយសេចក្តីជ្រះថ្លាដល់ក្រៃលែងសូមតាំងសច្ចាអធិដ្ឋានដោយផល្លាអានិសង្សនៃបុណ្យដែលយើងខ្ញុំមកករណាទាំងអស់គ្នាបានប្រពធ្វើនាពលាឱកាសនេះសូមជាបច្ច័យឲ្យបានសម្រេចដោយសេចក្តីប្រាថ្នាផងអង្គព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ដឹងនៅធម៌យ៉ាងណាសូមឲ្យយើងខ្ញុំបករណាទាំងអស់គ្នាមានចំណែកក្នុងធម៌របស់ព្រះអង្គក្នុងការដ៏សំគួរផងចុះទោះទៅកើតក្នុងជាតិណាណាសូមកើតនៅក្រោមម្លប់នៃព្រះវរព្រះពុទ្ធសាសនាកណ្ដាលមានកល្យាណមិត្តបានបែបគប់នៅសពរោះដែលជាអ្នកដឹងធម៌ដ៏ប្រពៃហើយជាបុគ្គលប្រកបទៅដោយសមាធិមានឱកាសស្ដាប់ធម៌សិក្សាធម៌ប្រព្រឹត្តធម៌ដែលជាបច្ច័យទៅដោយសតិនិងបញ្ញាស្មារតីបញ្ជូនតទៅគ្រប់គ្រប់ជាតិរហូតដល់ព្រះនិព្វានងសូមអនុមោទនា នមោតាសាភគវតោអរហតោសម្មាសម្ពុទ្ធស្សនមោតាសាភគវតោសម្មាសម្ពុទ្ធ ឯតាពីឲ្យខ្លាំងឯតាពីឲ្យឆ្ងាញ់ណាទេតាពីខ្ចាច់ខ្ញាច់ទៅឯង មិនមកវាដេកគួដូចនេះដៃគ្នាវាចាក់គ្នា នំឲ្យកាត់ឲ្យវកាត់ឲ្យកាត់កង់ទូទូតែមិនទៅដាក់បី ទៅហាថ្ងៃដាក់ ណាអេលុកតិចថតមួយទៅ ថតមួយ អូស្អាតដល់ហើយ ពីបីមុខអីទេអូបាទនំចុកទៅមាននំចុកអីដល់បយទៀត ចាំគូអី បែកដែក មកស្នេហ៍មួយ កំប៉ុងច្រើនណាស់ទិញមួយមក អោះហ្មងហ្មង គេគេឲ្យគេដូរមើលដូរទៅថៃខ្លាសាដែរមើលកំប៉ុងជើងធូបមើល តើតើតើកុំមកកុំមកកុំមក ហើយឈ្មោះឈ្មោះបងឯងម្ដីមួយទៀតអត់មានគេយកឈ្មោះគេដាក់ប៉ុណ្ណាជាងនឹកខ្លួនយើងទៅ តើតើកុំមក ឈ្មោះម្ដីអត់មានទេយើងផ្សេងឯហ្នឹងឈុនចម្រើនមានម្ដីម្នាក់ បានមកដល់នេះ អត់មាន បងអ្នកមកគ្នាអសូម ណាដល់ មកតែធានានៅមហាកុសល ចូលជប់វាអត់ទេអត់ទេថៃដល់នេះមាន ដើម្បីបង្ហាញពីការឡើងទៅឡើងទៅមានព្រះប្រសម្រាប់ទីបីសម្រាប់មានការទីឡើងណែមិនជឿផងមិនជឿអាមិនជឿផងមិនជឿបាបក៏វាគ្មានពេចពីការចាស់គឺស្លាប់រួចដែរព្រោះការចាស់ក៏ត្រូវតែការចាស់គឺស្លាប់ដោយតែពុទ្ធជាតិជាជាពិមរណៈមានដូចគ្នាបើដូច្នេះយើងត្រូវតែជឿហើយដល់អ្នកធ្វើអញ្ចឹងមិនបានដឹងខ្លួនឯងផងដែរដល់កៅមិនបានអានិសង្សជាកូនកតញ្ញូទៅទីកន្លែងណាទេវតាតាមថែតានឹងនិតពុទ្ធបរិស័ទក៏បានមកចូលរួមនឹងនឹងបានផលបានដំអានិសង្សឲ្យទៅជួបមេត្តាបិតាយើងមានខ្លួនផងជាការសន្សំបុណ្យសម្រាប់សេចក្តីសុខសេចក្តីចម្រើនខ្លួនយើងផងដែរខ្ញុំបកាណាក្នុងនេះលើកឡើងប៉ុណ្ណេះតាមចំនួនពររបស់ព្រះគុណជាអង្គម្ចាស់ព្រះមហាខែដែលបានទូលមកឥឡូវខ្ញុំថាចប់ចប់គ្រប់ហើយតាមមិនទៅហើយសូមនិមន្តព្រាមកណាអរគុណច្រើនដល់អ្នកចង់តាមមិនកណ្ដោតាមបាទឥឡូវញាតិញោមថ្ងៃនេះបានស្ដាប់បទជលទាំងអស់គ្នាហើយប្រកបរឿងរាយ7ថ្ងៃយើងទៅលេង7 9បណ្ដោះអីទៅហើយអនុខែទីចុងក្រោយហ្នឹងគឺមានអីសម្រាប់ចែកញាតិញោមពុទ្ធបរិស័ទជាសម័យប៉ុននេះអរិយអនុខែខែទីអាចអាចទៅចប់ទៅទៅធម៌តែល្អដែរមានញាតិញាតិពុទ្ធបរិស័ទបានជួយចូលរួមក្នុងកម្មវិធីបុណ្យនេះគឺព្រះគ្រូខាត់ទៅទៀនចំនួន20លានរៀលព្រះគ្រូលីសូរិយាចំនួន4លានរៀលព្រះគ្រូគ្រូសុខាចំនួន2លានរៀលព្រះវិខោព្រិងសាចំនួន4លានរៀល ពីលើកក៏សូសូកូន តាមតែឆ្លងនេះចំនួន3លានរៀលឧបាសិកាតាំងពីកុយក៏ប្រមមកដែរតែនឹងគាត់ស្លាប់ដែរគាត់ទៅមកទៅបានចូលទៅនេះ8លានរៀលហើយទៅតាមឡានបាក់ឡានជួននេះជួនបាននេះ2លានរៀលពីខោខាត់ទៅទៀតហើយនឹងពីខោ ថតថតមួយឲ្យស្អាតហ្មងថតហើយ តែថ្នាចំនួន40ចំនួន40លានរៀលគាត់ទៅបាន91លានរៀលក្នុងកម្មវិធីប៉ុណ្ណេះតាមចែកជូនដល់ប្រព័ន្ធនេះក៏គឺជូនដល់អ្នកដែលបានស្លាប់ទៅ កម្មពិធីបុណ្យថ្ងៃនេះគឺបុណ្យបរិសាទសាល្អណាស់មានទាំងទេវទានជាបច្ច័យ4ណាមានតាំងពីតគ្រឿងឧបៈតបតពុទ្ធយ៉ាងក៏បច្ច័យ4មានតាំងពីពុទ្ធផ្លាដកបាទប្រគល់មកប្រកង់ពីវត្តណាបើចឹងសូមអធិស្ឋានណាបើសិនជារួចរាល់អស់ហើយសូមព្រមជើញឲ្យជានៅភូមិណាបើទោះចំណែកកុសលគឺដល់បព្វការីជនរបស់យើងទៀតបន្តឲ្យយើងនឹងនមស្ការចំពោះរតនត្រ័យទាំងអស់គ្នា đây cũng à đào mà xài ពីលោកម្ដងទៀតទៅយឺតយឺត តែច្រឡោះក្រោយម៉ូតូនោះបាទច្រឡោះ ទឹកមិញដល់យើងទៅចាក់ណាដល់មើលឃើញបងឲ្យទឹកខ្ញុំអត់តាមទៅឯណាហើយបងពួនដល់ញាតិដល់អត់ដែរមាននេះអត់ដែរឃើញមាននេះ បាទហើយនៅវេលាគ្រាឱកាសនេះគឺ ថ្ងៃចប់ 15រោចខែ10ឆ្នាំចសង្វត្តស័កពុទ្ធសករាជ2562 ត្រូវថ្ងៃទី7ខែធ្នូឆ្នាំ2018ដោយថ្ងៃនេះគឺថ្ងៃមួយកបកដៅដែល នេះបាទ គឺថ្ងៃមួយកបកដៅដើម្បីជ្រះថ្លាដើម្បីលែងអំពីសំណាក់ពិចារណាបតីសម័យដើមព្រមទំនៀមដើមបំទាំងអស់គឺមានលោកស្រីហ៊ុនចម្រើនសម្បត្តិនិងលោកមុំបរាំងព្រមទាំងបុត្រលោកស្រីហ៊ុនពេញបារមីនិងនៅព្រមទាំងបុត្រលោកស្រីហ៊ុនលីមានលៀបនិងព្រមទាំងបុត្រលោកស្រីវ៉ាន់ពិសីនិងប្រាំហើយព្រមទាំងបុត្រលោកប្រាក់វណ្ហានិងភរិយាព្រមទាំងបុត្រដោយលោកទាំងអស់នេះប្រចាំតែជាអ្នកមានសេចក្តីជ្រះថ្លាជាអ្នកជឿជាក់នៅក្នុងព្រះពុទ្ធសាសនាបានរួមប្រតិគ្នាជាឯកច្ឆន្ទព្រោះស្ដើមធ្វើជាបុណ្យចតុនានុបទានដើម្បីឧទ្ទិសចំណែកកុសលជូនដល់បព្វការីជនទាំងអស់គឺមានបំពេញឋានរបស់លោកឧបាសកហ៊ុនប៉ាត់ nó hiệp lại thôi không mình không á mà mình không buôn so quân độc cục không miên miên ra miên ra ta kia đốt đốt cha còn đào thôi.